បាញ់និយាយពីករណីបងជាក់ស្ដែងមកតើសម្រាប់បងផែនការនៃការអប់រំរបស់បងវាមានរូបរាងឬក៏លក្ខណៈយ៉ាងម៉េចដែរចាខ្ញុំគិតថាប្រហែលជាពេលនោះអាការពីជំនាន់របស់ខ្ញុំអត់បានមានផែនការសិក្សាល្អអញ្ចឹងទៅវាធ្វើឲ្យលទ្ធផលយើងបានមកវិញក៏អត់ល្អដែរអញ្ចឹងបានន័យថាយើងរៀនខុសជំនាញយើងមកធ្វើការខុសពីជំនាញដែលយើងរៀនចាដល់ពេលអញ្ចឹងទៅផលវិបាកខ្ញុំអាចនឹងចែកពីផលវិបាកដែលខ្ញុំទទួលគឺនៅពេលដែលយើងធ្វើកិច្ចការងារខុសពីជំនាញដែលយើងរៀនធ្វើយើងយឺតជាងគេអញ្ចឹងបើសិនបើការដែលខ្ញុំរៀនខ្ញុំអាចនឹងមានផែនការល្អខ្ញុំដឹងថាយើងចង់ធ្វើអីខ្ញុំគិតថាខ្ញុំអាចនឹងទទួលបានលទ្ធផលល្អជាងហ្នឹងប្រហែលជាអាចនឹងខុសពីនិចដែលនិចមានផែនការនៅក្នុងការសិក្សាមិនទាំងស្រុងទេបងមែនតើទៅស្រៀងគ្នាដែរខ្ញុំក៏ដូរជំនាញច្រើនដែរអញ្ចឹងចំណុចទាំងមួយខ្ញុំអាច relate ជាមួយបងដែរខ្ញុំក៏មានអារម្មណ៍ថាខ្ញុំដើរយឺតជាងគេមកជំហានដែរប៉ុន្តែខ្ញុំគិតត្រឡប់មកវិញថាខ្ញុំអត់ចង់ឲ្យខ្លួនឯងបាក់ទឹកចិត្តដោយសារតែរឿងហ្នឹងព្រោះខ្ញុំគិតថាខ្ញុំសុខចិត្តចាយពេលវេលាច្រើនប៉ុន្តែនៅទីបំផុតទៅយើងបានធ្វើអីដែលយើងស្រឡាញ់ពិតប្រាកដអញ្ចឹងខ្ញុំឲ្យតម្លៃទៅលើអានឹងច្រើនជាងហើយនៅពេលដែលយើងបានធ្វើអីដែលយើងស្រឡាញ់ទៅយើងដើរបានឆ្ងាយចាហើយវាមិនទៅបាត់ទេយើងគ្រាន់តែឆ្លងកាត់ដំណាក់កាលនៃការអប់រំនឹងហើយយើងផុតដំណាក់កាលហ្នឹងយើងចូលដំណាក់កាលមួយទៀតដែលយើងភ្លេចអាហ្នឹងឯងសម្រាប់ខ្ញុំនៅតែប្រកាន់ខ្ជាប់យកការអប់រំពេញមួយជីវិត lifelong learning គឺត្រូវតែរៀនរហូតហើយការរៀននេះវាមកក្នុងទម្រង់ខុសៗគ្នាច្រើនវាអាចជាការបន្តការសិក្សាវាអាចជាការរៀនជំនាញថ្មីវាអាចជាការរៀន short course វគ្គខ្លីៗដើម្បីបង្កើនជំនាញឬក៏ធ្វើម៉េចព្រោះការសិក្សានេះបើតាមសម្រាប់ខ្ញុំគិតថាវាជួយឲ្យខួរក្បាលយើង active នៅពេលដែលយើងធ្វើការងារច្រើនពេកយើងអត់បានសិក្សាយើងអត់បានប្រើប្រាស់ខួរក្បាលយើងច្រើនទៅលើការរៀនសូត្រទេអញ្ចឹងនៅពេលដែលយើងចូលទៅរៀនវិញមិនយើងដឹងថាអូការពិតប្រហែលឆ្នាំដែលយើងធ្វើការហ្នឹងយើងខានបានរៀនណាការគិតរបស់យើងវាយឺតជាងមុនយើងរៀនសូត្រការចងចាំទៅលើអក្សរទៅលើរូបមន្តអីផ្សេងៗយើងចងចាំបានយឺតជាងគេចាខ្ញុំគ្រប់គ្រងនិចលើកឡើងមកដែរនិចលើកឡើងវិញពាក្យល្អមែនតើបានថាយើងឲ្យខួរក្បាលរបស់យើងមានសកម្មភាពរហូតបើខ្ញុំអាចគិតថាហ្នឹងដូចយើងសលៀងកំបិតចឹងពេលខ្លះយើងកាប់រហូតកាប់រហូតដល់ជំនាញដែលយើងរៀនយកមកប្រើរហូតយើងភ្លេចដកពេលខ្លះទៅសលៀងកំបិតហ្នឹងឯងហើយខ្ញុំគ្រប់គ្រងអាហ្នឹងការផែនការនៅក្នុងការសិក្សាវាបន្តរហូតដូចបច្ចុប្បន្នជំនាញថ្មីរឿងថ្មីចេញមកច្រើនអាហ្នឹងយើងគួរតែមានផែនការដែរបើមិនបើយើងដឹងថាយើងខ្វះចំណុចណាអត់បានបំពេញការពីអតីតកាលមានផែនការទៅសិក្សាបន្ថែមដូចបច្ចុប្បន្នតាំងពី social media តាំងពី digital marketing តាំងពីជំនាញនៅក្នុងការផលិតមាតិកាអីអាហ្នឹងកាលពីមុនយើងអត់បានរៀនប៉ុន្តែបច្ចុប្បន្នគេត្រូវការអាហ្នឹងក៏ទាមទារឲ្យយើងមានផែនការទៅសិក្សាហើយនឹងបំពេញអាហ្នឹងបន្ថែមដូចគ្នាដែរ